ទស្សនវិកជនជាទីគោរពព័ត៌មាននៅពេលនេះគឺបែបពាន់ទៅនឹងក្រុមហ៊ុនបញ្ច័យកាវវិជាយរបស់អាមេរិក Microsoft បានប្រកាសដូចដឹងថាខ្លួនទើបតែបានទិញយកក្រុមហ៊ុន startup ថ្មីមួយដែលមានឈ្មោះថា Tech Collision <coughs> ដែលក្រុមហ៊ុននេះគឺអនុញ្ញាតឲ្យអ្នកប្រើប្រាស់ធ្វើការកក់ទុកជាមុនសម្រាប់ការសិក្សាតាមប្រព័ន្ធអនឡាញទស្សនវិកជនការប្រកាសទិញយកក្រុមហ៊ុន Tech Collision នៅពេលនេះគឺប្រហែលថ្ងៃបន្តបន្ទាប់ពីក្រុមហ៊ុន Microsoft បានទិញយកក្រុមហ៊ុនកាត់តវីដេអូអនឡាញមួយដែលមានឈ្មោះថា Clipchamp ក្រុមហ៊ុនបច្ចេកវិទ្យារបស់អាមេរិក Microsoft បានប្រកាសថាខ្លួនបានទិញយកក្រុមហ៊ុន startup ថ្មីមួយដែលមានឈ្មោះថា TechLeison ដែលជាក្រុមហ៊ុនមួយអនុញ្ញាតឲ្យអ្នកប្រើប្រាស់ធ្វើការកក់ទុកនិងសម្រាប់រៀន online ដែលសេចក្តីប្រកាសនេះត្រូវបានធូរឡើងតែប្រហែលថ្ងៃប៉ុន្មាន បន្ទាប់ពីបានទិញយកក្រុមហ៊ុនកាត់តវីដេអូអនឡាញ Clipchamp យោងតាមការចេញផ្សាយរបស់សារព័ត៌មាន CNBC នៅថ្ងៃទី11ខែកញ្ញាឆ្នាំ2021បានឲ្យដឹងថាកិច្ចប្រជុំប្រឹងទីងលុនេះមិនត្រូវបានប្រកាសបញ្ជាព័ត៌មានលម្អិតជាផ្លូវការនៅនោះទេ ជាពិស đa េសគឺប៉ែប៉ននិងដំឡៃពុលគឺដូចគ្នាទៅនឹងការទិញយកក្រុមហ៊ុនឃ្លីបឆាមក្រុមហ៊ុនមៃ Microsoft ត្រូវបានកេះស្គាល់ថាជាក្រុមហ៊ុនមួយដែលយកចិត្តទុកដាក់និងបដោតសំខាន់ទៅលើការសិក្សាផងដែរហើយក៏ជាក្រុមហ៊ុនដែលទទួលបានប្រាក់ចំណូលប្រចាំឆ្នាំក្នុងកម្រិតមួយខ្ពស់ផងដែរពីវិស័យអបរំនេះដោយកាលពីឆ្នាំ2020 Microsoft រកចំណូលបានពីវិស័យអបរំ6%នៃប្រាក់ចំណូលសរុប បច្ចុប្បន្ននេះ Microsoft បានផ្ជីយាមផ្សព្វផ្សាយទៅលើសេវាកម្មរៀនអនឡាញគឺ LinkedIn Learning ហើយក៏មានអ្នកប្រោសប្រាជ្ញច្រើនបានចោះឈ្មោះរៀនផងដែរ LinkedIn Learning និង Take Lesson គឺខុសគ្នាដោយ Take Lesson ជាកម្មវិធីសិក្សារៀនអនឡាញដោយផ្ទាល់ ពលគឺអ in ្នកចង់រៀនត្រូវធ្វើការ booking មុនទើបទទួលបានដំណោផ្ជាប់សម្រាប់ចូលរៀនអ្នកនំពីរបស់ Microsoft បានឲ្យដឹងថាបច្ចុប្បន្ន COVID-19 បានវិលកពីពេញពិភពលោកនឹងបានធ្វើឲ្យប៉ះពាល់ស្ទើរតែគ្រប់វិស័យព្រមទាំងបានជំរុញឲ្យការសិក្សាត្រូវធ្វើឡើងតាម online វិញដូច្នេះហើយការចេញយក take lesson គឺជាឱកាសថ្មីមួយសម្រាប់ការវិនិយោគនិងពង្រឹងវិសាលភាព